ให้ขยมอ้อแมนเต้นบานสำหรับจัดใจนึงอันยาโทด้านใดบานช่วยผู้ยืงได้มีการกรุกรงนึกภูมิตะเพียงแสงบานดอกทอยมันในตีนี่คือที่ภูมิอภิวัตมวยจากที่หารุนตะไอจังนะภูมิทอมจีดให้ขยมสบายจัดแมนเต้นขยมโดยเฉพาะจูบมุกนึกเอาตำนางจีประชิดจูบรอดนึกภูมิตะเพียงแสงแตงมูได้สร้างซองลมเนื้อทานคอฉบับจังนะจังขยมมีมนต์อ่ะพี่ខ្ញុំត្រេកអរយ៉ាងខ្លាំងខ្ញុំមិនចេះនិយាយថាឲ្យតាបានបាទប៉ុន្តែដួងចិត្តខ្ញុំអររោគពីអ្វីខ្លាំងពំបានទីនេះតិចទៀតនឹងអភិវឌ្ឍទៅជឿនលឿនទៅមុខណាប្រជាជនមកនៅច្រើនយើងអាចរោស៊ីបានចាក់ដូចនៅដីថ្មីអញ្ចឹងលោកឧទាហរណ៍ណាដូចនៅដីថ្មីអញ្ចឹងអញ្ចឹងកន្លែងនោះវាអភិវឌ្ឍដែរប្រជាជននៅច្រើនអញ្ចឹងយើងរោស៊ីស្រួលអញ្ចឹងណាលោកអាជ្ញាធរគាត់បានប្រកាសដែរថានឹងជួយរុះរើមានឡានដឹកដើម្បីយកមកដាក់ទីនេះអញ្ចឹងណាជាពលរដ្ឋក៏អដែរចាខ្ញុំអមែនតែនចាកន្លែងនេះគឺទីតាំងមួយដោយថាខ្ញុំមើលទៅវាសបាយពួកអីខ្ញុំនៅគេនៅប្រជាជននៅច្រើនអញ្ចឹងទៅយូរយូរខ្ញុំអាចថាមានអភិវឌ្ឍឡើងទៅគឺតំបន់មួយដ៏អស្ចារ្យចាខ្ញុំសប្បាយចិត្តមែនតើខ្ញុំអត់មានថាកំឡុងមកតកិច្ចឬក៏រដ្ឋអំណាចខាងគ្រប់គ្រងដែនដីអាញាធោថាដេញយើងខ្ញុំមានអារម្មណ៍ថាខ្លះថាអត់ចង់ចេញគេស្ដាយកន្លែងរោស៊ីអញ្ចឹងណាតែមួយចំនួនតូចទេចំណាយខ្ញុំវិញទឹកចិត្តខ្ញុំផ្ទាល់ខ្ញុំអមែនព្រោះអីយើងមានសិទ្ធគ្រប់គ្រងដើម្បីសាងសង់យើងមានលុយយើងអាចសាងសង់បានដោយខ្លួនយើងណាមានសិទ្ធខ្លួនយើងដល់បានមកនៅទីនេះខ្ញុំអរគុណមែនទែនដែលសម្ដេចបានចាត់ចែងមួយហ្នឹងភាពជាក់ដែរខ្ញុំមកឃើញសាលារៀនដែលយើងមកនៅជុំគ្នាទាំងអស់យូរយូរទៅលោកនឹងបកកើតគ្រប់សពទាំងអស់ឲ្យទីផ្សារទីពេមិនមែនលោកមករុញឲ្យយើងនៅក្នុងព្រៃទៅញ៉ាំស្អីកើតអញ្ចឹងណាអញ្ចឹងបានខ្ញុំចង់សនងពោសម្ដេចដើម្បីជួយធ្វើកិច្ចការមួយហ្នឹងត្រូវមានសាលារៀនមានហើយទីផ្សារវត្តអារាមនិងមន្ទីរពេទ្យសំខាន់មែនទែនដើម្បីឲ្យក្មេងចូលរៀនយើងឈឺស្កាត់អញ្ចឹងមានបង្អែកពេទ្យនឹងមើលជាបាលដូចខ្ញុំឈឺសឹងរាល់ណាអញ្ចឹងអត់បញ្ហាទេមានមតិច្រើនដែលចង់រស់នៅទីនេះមិនមែនថាតែខ្ញុំទេណាគឺមានច្រើនគេថាទីនេះតំបន់ទីទៀតនឹងអភិវឌ្ឍគឺសុបាយមែនតើមកជុំគ្នាទៅយើងសុបាយតែមិនចឹងរោស៊ីចែកគ្នាយើងរស់ទាំងអស់គ្នាទៅគេមិនយើងមិនខ្ញុំថាឲ្យតបានមកមើលដីហើយបងប្អូនគ្នាធ្វើនឹងក៏គ្នាសកម្មមែនតើខ្ញុំសូមថ្លែងអំណរគុណសម្រាប់ពួកគាត់ណាហត់ណាស់ណាដើម្បីឈូសឆាយដើម្បីពួកយើងរស់នៅនេះមិនមែនធម្មតាទេហត់ណាស់ទាំងថ្ងៃក្តៅទាំងឃ្លៀងកោសូមថ្លែងអំណរគុណអ្នកដែលមកធ្វើទីនេះផងដែរសូមជូនពរគាត់មានសុខភាពរឹងមាំដើម្បីធ្វើកិច្ចការមុនជួយប្រជាពលរដ្ឋចាសសូមអរគុណចាសចាសខ្ញុំសូមឲ្យប្រជាពលរដ្ឋដែលរស់នៅខុសច្បាប់សូមឲ្យប្រជាពលរដ្ឋទាំងអស់សង្ឃឹមទុកជាមុនថាតំបន់អភិវឌ្ឍន៍រុនត្អែកនេះពិតជាសុបាយហើយទីទៀតអភិវឌ្ឍន៍ដ៏ជឿនលឿនបំផុតនៅលើទីក្រុងខេត្តសៀមរាបផងដែរចាសសូមពៀងនេះដល់បងប្អូនកុំធុញថប់កុំបារម្ភថាគ្មានវត្តគ្មានសាលារៀនគ្មានមន្ទីរពេទ្យសូមជឿជាក់ការរដ្ឋាភិបាលយើងនឹងរៀបចំឲ្យពួកយើងរស់នៅដោយភាពរីករាយនិងសុខសាន្តមនោរម្យចាដោយសบายសบายអត់មានបញ្ហាទេមកឃើញភាពជាក់ស្ដែងទៅបងប្អូនមកមើលទៅកន្លែងនេះហើយជាតំបន់មួយអភិវឌ្ឍន៍ដ៏អស្ចារ្យចាសូមថ្លែងអំណរគុណចាអស់លោកMay I see?